អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចង់មកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចង់មកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចង់មកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចង់មកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយ កុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយ កុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយ កុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយ កុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយ កុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី ទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner. នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner. នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner. នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner. នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner. នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា។ ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PDC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PDC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PDC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PDC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PDC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី ទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្រោមវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ មកដែរមកដែរ មិនលើចូលមកយើងទៅចឹងតែចូលមើលការរ៉ៃឡើងក៏សូមជួយដែរជួយ share ហើយនឹងសិទ្ធិភ័ក្រហើយផងចាចឹងលើដែល poster នៃការឆ្លងដល់របស់យើងជាពិសេសរបស់ហ្វេសប៊ុកចាចាគេដល់ណា OK ចាសម្រាប់បងចានេះជារង្វាន់ដែលដែលយើងកំពុងតែស្វែងរកម្ចាស់ថ្មីចា នេះ ចឹងនៅក្នុងចំណោមយើងនឹងការចាប់រង្វាន់ថ្មីជាកន្លងហើយចាជាពិសេសបងតែបាទនៅบอกว่าបានរកការនៅហើយចាពិសេសនេះចា ធ្វើការហើយជួយបងបងតែម្ដងចាហើយអរសម្រាប់ស៊ីយើងអរ លឺទេសុំសុំពុកមួយ តែបែបនេះពុកចូលថាការពីគឺអាចផ្សាយទៅក្នុង website នេះសោមតែចូលចូល ហើយអសម្រាប់កុំព្យូទ័រយើងមានបែបច្រើនណាស់ ថ្មីហើយ free ទៀតចង់បានទេចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PDC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា 3 2 1 OK ចាសូមអធិស្ឋានបងប្អូនទាំងអស់គ្នាដែលសារឲ្យយើងកំពុងតែចាច់ចិត្តមិនទួយនៅបញ្ហាសំដីចាសង្ស័យរមែងសង្ស័យវិធីការនេះចាចាការព្រោះអីទៅការចឹងទៅ អាចជៀសផុតពីអាដាសាយនឹងដែរ អូ តែ ខេ អីទេយ៉ាងណាក៏អ្នកនិយាយរៀងនៅតែស្រលេង cute ដែរហ្នឹង ចាបង OK បងបងអើយអ្នកដែលបងអឺកំពុងតែចូលមើលខ្ញុំសុំជួយ comment ប្រាប់ខ្ញុំបន្តិចបានទេថាបងឮសលេងច្បាស់នៅចាខាងលោថាខាងខ្ញុំស្ដាប់ខាងខ្ញុំឮច្បាស់ល្អ ចាបើសិនជាឮច្បាស់ជួយ comment ថាច្បាស់ច្បាស់ម្នាក់មួយមកដើម្បីឲ្យខាងអ្នកនិយាយហ្នឹងគាត់ជួយសេរីបន្ថែមណា OK អឺអធិស្ឋានបងឥឡូវឥឡូវខ្ញុំដកម៉ៃមកមកកាន់នឹងមាត់ខ្ញុំវិញម្ដងចាចាអញ្ចឹងឥឡូវខ្ញុំសុំបង comment ថាតើបងបានស្ដាប់ឮពួកខ្ញុំនិយាយច្បាស់អត់អូអូអូ OK ចាអញ្ចឹងមានអឺសុំសុំកាន់ម៉ៃនេះនិយាយឯង OK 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 ចាបងបងចា អូយសូមអធ្យាស្រ័យខ្លាំងមែនតើសម្រាប់ថ្ងៃនេះចាបងបងអើយតេស្តមក smooth ល្អហើយប៉ុន្តែជាក់ស្ដែងអឺដោយសារអាកាសធាតុត្រជាក់ហើយអឺពិធីការនេះគាត់ផ្ដាសាយចាអញ្ចឹងទៅម៉ៃឆ្លងផ្ដាសាយពីពិធីការនេះចាអធ្យាស្រ័យ ចាអឺឥឡូវយើងកុំឲ្យវែងឆ្ងាយច្រើនយើងមកនិយាយត្រួសត្រាសពីចំណុចសំខាន់របស់ អូលឺច្បាស់ហើយ របស់ លឺច្បាស់ហើយចា ការ លឺច្បាស់ហើយ របស់យើង OK ចាអូយរំភើបមែនតើបងបងអើយចា452 view ហើយចា OK ចាជំរាបសួរសាជាថ្មីចាបងបងទាំងអស់គ្នាជាពិសេសគឺអតិថិជនរបស់ PTC តែម្ដងចាពិធីការនេះរៀងមាន power នៅក្នុងការនិយាយតិចអីចារំភើបមែនតើឥឡូវសំឡេងយើងក៏បាន fix ហើយអស់ដែរចាអញ្ចឹងបងបងទាំងអស់គ្នាចារងចាំមើលថាតើអ្នកណាគេនឹងក្លាយជាម្ចាស់ laptop ដ៏ស្រស់ស្អាតនៅខាងមុខរបស់យើងនេះចាចាំមើលជាបុរសឬក៏នារីចាឬក៏ជាសុភាពបុរសសុភាពនារីរូបណាចា OK ចាអញ្ចឹងបងបងទាំងអស់គ្នាចាឥឡូវនេះគឺយើងសូមមកណែនាំជាមួយនឹង PTC របស់យើងចាសម្រាប់ក្រុមហ៊ុន PTC Computer របស់យើងគឺបើកតាំងពីឆ្នាំ1996មកដល់ឥឡូវនេះគឺយើងបានក្តោបជាមួយនឹង brand ធំធំជាច្រើនជាពិសេសគឺប្រភេទ laptop ថ្មីថ្មីតែម្ដងចាអញ្ចឹងនៅយើងនេះមាន laptop brand អីគេខ្លះចាសូមណែនាំជាមួយនឹង brand Dell, Lenovo, Asus, Acer ក៏ដូចជា AOC ចាហើយនឹងជាពិសេសគឺ laptop បែប gaming តែម្ដងជាមួយនឹង MSI របស់យើងចាអញ្ចឹងគឺមានគ្រប់ស៊េរីតែម្ដង ចាហើយសម្រាប់អឺ model premium អាចនិយាយបានថាគឺជា product ដែលល្អគុណភាពលក្ខណៈ top ហ្មងឯងដែលមានដូចជា XPS ចា ហើយ Lenovo មានដូចជា Yoga Slim ចា Asus មានដូចជា Vivo ZenBook ហើយនិង Acer គឺ Predator ហើយសម្រាប់ model កូនពៅគឺ MSI គឺKatana អូ អញ្ចឹង ខេ អ្នកទាំងអស់គ្នាអាចដឹងហើយថា model premium វាគឺ design មកដូច model ចុងក្រោយអញ្ចឹង ចា បច្ចេកវិទ្យាគឺ update ថ្មីថ្មី ចា អញ្ចឹងបើចង់ដឹងថាអូ spec របស់វាល្អប៉ុណ្ណាគឺអាចមកមើលផ្ទាល់ដល់សាខា PTC យើងផងដែរ OK បើថាអ្នកទាំងអស់គ្នាអត់ទាន់មានពេលក្នុងការមកមើលផ្ទាល់ក៏អាច chat ឬក៏ check មើលនៅក្នុង website PTC ផងដែរ ចា OK អញ្ចឹង PTC មានប៉ុន្មានសាខាដែរ ចាមាន5សាខា ចាសាខាណាខ្លះដែរបង ចានៅក្នុងក្រុងក្រុងភ្នំពេញគឺមាន3សាខាមានដូចជាសាខាមនីវង្សសាខាសូយ៉ានិងសាខាសាថ្មី ចា ហើយពីរសាខាទៀតគឺនៅខេត្ត ចា ខេត្តណាដែរ OK នៅខេត្តបាត់ដំបងហើយនិងខេត្តសៀមរាបចា OK អញ្ចឹងបើសិនជាបងបងដែលនៅខេត្តចាដូចជាខេត្តបាត់ដំបងហើយនិងសៀមរាបចង់បានជាមួយនឹង laptop ថ្មីមានគុណភាពល្អមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុនគឺបងអាចអញ្ជើញទៅ PTC សាខាបាត់ដំបងហើយនិងសៀមរាបបានប៉ុន្តែដោយឡែកសម្រាប់បងបងឬក៏ប្អូនប្អូនដែលជាសិស្សនិស្សិតទៅតែចូលបញ្ចប់ថ្នាក់ទី12ចូលឈានជើងចូលសាកលវិទ្យាល័យចង់បានជាមួយនឹង laptop ថ្មីយកទៅប្រើចា បងអូនអូនអាចអញ្ជើញមក PTC បានដែលឥឡូវនេះគឺយើងមាន promotion ពិសេសខ្លាំងមែនតើចាអញ្ចឹង promotion ហ្នឹងមានអីគេខ្លះបើសិនជាបងអូនចង់បានជាមួយនឹង Lenovo យើងមាន cashback ចាប់ពី20ដុល្លាររហូតទៅដល់200ដុល្លារជាងចាអញ្ចឹង សម្រាប់ Acer វិញណាគឺមានការចុះតម្លៃ100ដុល្លារ ចាអញ្ចឹងពិសេសខ្លាំងមែនតើ ដែលក៏មានច្រើនដែរអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ច្បាស់ថាតម្លៃលេខកូដណា brand model ណាតម្លៃចុះប៉ុន្មានអ្នកទាំងអស់គ្នាអាចមកមើលផ្ទាល់ ចា ឬក៏ chat សួរផ្ទាល់នៅក្នុង page PTC ព្រោះឯក្រុមការងារយើងគឺមានការតបរហ័សហើយនឹង consultant ឲ្យអស់ពីចិត្តតែម្ដង អូ មិនឲ្យ ខេ អ្នកទាំងអស់គ្នាខកចិត្តទេឲ្យតែ reference អ្នកទាំងអស់គ្នាចង់បានបែបណាគឺ recommend ឲ្យត្រូវនឹងអ្វីដែលចង់បានតែម្ដង OK ចា OK ឥឡូវសូមអាន comment បងបងតិចណាចាសួស្តីបងចង់បានខ្លាំងមែនតើសម្រាប់ការសិកអឺសម្រាប់ទុករៀនចាអញ្ចឹងបងអាចចាបងអាចបើសិនជាបងបានលេងគ្រប់លក្ខខណ្ឌហើយគឺត្រៀមណាបងណាចាអញ្ចឹងអ្នកលេងរបស់យើងច្រើនអ្នកខ្លាំងមែនតើចាអាចថាចូលដល់100អ្នកជាងអី ចាអញ្ចឹងនៅក្នុង system random ចាប់ថាតើបងនឹងមានសំណាងទទួលបាន laptop ដ៏ស្រស់ស្អាតយើងឬក៏អត់រងចាំមើលនៅចុង live ណាហើយជាពិសេសមួយទៀតចាសម្រាប់បងបងដែលបានចូលលេងហើយមិនបាច់ភ័យថាបាត់ឈ្មោះទេចាបើសិនជាបងគ្រប់លក្ខខណ្ឌក្រុមការងារគាត់នឹងស្រោចឈ្មោះបងមកហើយចាហើយមួយវិញទៀតចាបងគឺជា profile ពិតចាគឺអតិភិបតែម្ដង OK អញ្ចឹងយើងកុំឲ្យចាំយូរ យើងកុំឲ្យចាំយូរយើងសូមបង្ហាញជូនជាមួយនឹង laptop ដ៏ស្រស់ស្អាតរបស់យើងមួយនេះមានជាមួយនឹង promotion បានដែរ cashback 25ដុល្លារចានេះគឺជាប្រភេទ Lenovo Legend ចាអញ្ចឹងបងបងចង់បាន Lenovo បែប Office ក៏បានបងចង់បាន Lenovo Legend ក៏បានបងចង់បាន Lenovo បែប Gaming ក៏មានដែរចាដែលសំខាន់គឺជា laptop ដែលថ្មីមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុនជូនទៅបងបងតែម្ដង OK បងអឺ hello admin ចា hello អត់ hello អ្នក live hello admin អ្នក like អន់ចិត្តបណ្ដោយ share រួចហើយបងចា OK អរគុណច្រើនបងចាប្រុសស្អាតចាអូចុះខ្ញុំមកបងចាចុះអឺបងអធិស្ឋានបងអើយអឺដោយសារអ្នកលេងច្រើនអ្នកដែរចាអញ្ចឹងបើសិនជាបងបានគ្រប់លក្ខខណ្ឌហើយមិនបាច់ភ័យទៅខាងក្រុមការងារបច្ចេកទេសគាត់បានស្រង់ឈ្មោះបងហើយអីចា not fake ចាចាបងឲ្យតែ account ពិតគឺបងមានអត្ថភាពតែម្ដងចាជាពិសេស ចា ខាងក្រុមការងារបច្ចេកទេសក៏ដូចជា page admin គាត់បានធ្វើការ chat ទៅសុំលេខទូរស័ព្ទរបស់បងរួចរាល់ហើយអញ្ចឹងបើសិនជាករណីថាចាប់ត្រូវឈ្មោះបងខាងក្រុមការងារនឹងធ្វើការ call ទៅបងភ្លាមភ្លាមនៅក្នុងការ live នឹងតែម្ដង អចង់បញ្ជាក់បងថាចាសម្រាប់ account fake ហ្នឹងគឺយើងមិនសំដៅទៅលើ account ហ្នឹងរបៀបថាមិនមែនជាម្ចាស់ខ្លួនលេងផ្ទាល់ទេតែចង់ឲ្យដាក់រូបពិតណា ចា មិនជាដាក់រូប anime តុក្កតាឬក៏ from AI អីចឹងណាចង់មើលទៅវាអត់ដូចរូបពិតរបស់បងផ្ទាល់ ចាចា ចង់ឲ្យអ្នកដែលគាត់កាន់ account ហ្នឹងគឺគាត់ដាក់រូបគាត់ផ្ទាល់ហ្មង OK ចា ចឹងនៅពេលដែលខាងយើងបាន register ចាប់ចំ random ឈ្មោះរបស់បងគឺបងធ្វើគ្រប់លក្ខខណ្ឌដូចជា share ដូចជា like ហើយដូចជា mention ជាមួយនឹងមិត្តភ័ក្តិចំនួន5នាក់ហើយ post ជា public នៅក្នុង timeline របស់បងអាហ្នឹងគឺគ្រប់លក្ខខណ្ឌមួយដំណាក់កាល OK ចឹ ចា ងពេលដែលយើង random ទៅត្រូវគឺបងត្រូវគ្រប់លក្ខខណ្ឌគឺខាងយើងនឹងតាក់ទងទៅបងផ្ទាល់តែម្ដង OK ចាបងអឺបង Miss September ចាក៏សួរថាលេងមិនបងចា OK សម្រាប់ការចាប់រង្វាន់ laptop របស់យើងគឺយើងបានលេងមករយៈពេលជាង1ខែហើយបងបងចានៅក្នុងការ post នៅជាមួយនឹង poster ផ្សេងផ្សេងក៏ដូចជាវីដេអូដែលយើងធ្វើការ announcement ជូនទៅដល់បង ដូចជា បង giveaway ដែល ចា យើងបានឲ្យពីមុនមកហ្នឹង ចាចា OK អញ្ចឹងគាត់បាន like គាត់បាន share គាត់បានធ្វើគ្រប់លក្ខខណ្ឌនៅក្នុង page របស់យើងគឺយើងបានចាប់ជាមួយនឹងឈ្មោះគាត់ដាក់ចូលនៅក្នុងបញ្ជី ចា មួយហើយសម្រាប់ធ្វើការចាប់រង្វាន់អញ្ចឹងបើសិនជាបងចង់បានរង្វាន់ចាបងអាចចូលទៅលេងបានចាហើយយើងក៏មិនមែនមានតាមរង្វាន់ធំមួយនេះទេចាដោយសាររង្វាន់ធំនេះគឺយើងធ្វើការចាប់ជារៀងរាល់ខែតែម្ដងជូនរហូតដល់បំណាច់ឆ្នាំអញ្ចឹងយើងក៏នៅមានរង្វាន់ផ្សេងផ្សេងទៀតជាច្រើនដែរសម្រាប់បងបងលេងចាជាពិសេសគឺ top fan តែម្ដងគាត់មានឱកាសទទួលបានរង្វាន់ច្រើនណា អញ្ចឹងបើបងបងណាគាត់ជា fan page ហ្មងណាកុំភ្លេចដាក់របៀបថា like share ជាប្រចាំទៅបងនឹង load timeline នៅខាងលើអញ្ចឹងដល់ពេលដែលយើង update អីថ្មីថ្មីបងនឹងដឹងមុនគេអញ្ចឹង promotion គឺយើងនឹងទុក surprise ដល់អ្នកណាដែលគាត់ជា top fan ពិតប្រាកដ ចា OK ឥឡូវសូមមកអាន comment មួយគេថាបងតាំងពីខ្ញុំស្អាតម៉េះបង បងញ៉ាំបងតាំងពីញ៉ាំអីស្អាតម៉េះបងអូញ៉ាំសាច់ខាងចេង តែរបៀបថាអត់សូវស៊ីចូលហ្មងតែដល់ពេលនិយាយអញ្ចឹងរៀងអៀនដែរ យោ OK ចាបងអឺជួយប្រាប់លក្ខខណ្ឌផងចង់បានដែរបងចា OK អញ្ចឹងបងអាចអឺចូលមកនៅក្នុង page ហើយវីដេអូក៏ដូចជា poster របស់យើងចាគឺបងធ្វើការ like share នៅលើ social media របស់ PTC Computer គ្រប់លក្ខខណ្ឌចាបងក្រុមការងារនឹងស្រង់ឈ្មោះបងមកហើយចា OK អត់ធ្លាប់លេង giveaway អញ្ចឹងពីអត់ចឹងពីមុនដូចភ័យភ័យមិនទេអូអ្នកភ័យភ័យចឹងសង្ស័យតែបានអាវ៉ាន់ធំឯង ឲ្យហេត ចាហេងហេងបង PTC Computer ចាអរគុណច្រើនបង OK ចាបងបងខ្លះគាត់ចូលមក comment គ្នាគាត់ហើយអ្នកដែលបងបានលេងគ្រប់លក្ខខណ្ឌគឺត្រៀមខ្លួនណាបងណាចាតើរង្វាន់ធំនឹងក្លាយជារបស់អ្នកណាគេនៅក្នុងថ្ងៃនេះចាយើងនឹងរងចាំមើល OK ចាអញ្ចឹងបងបងទាំងអស់គ្នាឥឡូវសូមឆ្លៀតពេលណែនាំពី PTC តិចណាបងបងចា OK បងអញ្ចឹងនៅ PTC របស់យើងគឺមានលក់ជាមួយនឹង laptop brand ថ្មីសុទ្ធតែម្ដងចាមានដូចជា Lenovo, Dell, Asus, Acer, MSI ចាជាពិសេសគឺនិង AOC មួយទៀតចាដែលមានជាមួយនឹង laptop, desktop ក៏ដូចជា all in one គ្រប់ម៉ាកគ្រប់ប្រភេទហើយក្រៅពីហ្នឹងទៀតក៏យើងមានជាមួយនឹង printer printer ចា UPS ហើយនឹង accessory ជាច្រើនទៀត ចា OK អញ្ចឹងទៅលើប្រភេទ printer យើងមានទាំងសខ្មៅយើងមានទាំង color យើងមានដូចជា brand HP, brand Epson ក៏ដូចជា ទឹកថ្នាំ printer ផង ចា ដែរ ទឹកថ្នាំ printer បងដែរផងដែរចាអញ្ចឹងបងបងដែលចង់បានជាមួយនឹង printer បងអាចអញ្ជើញមកមើលដល់សាខាបានឬក៏កាន់តែងាយស្រួលទៀតគឺបងចូលឆែកនៅក្នុង website របស់ PTC Computer ឬក៏បងអាចចូលទៅ download app របស់ PTC Computer បានបងអាចឆែកតម្លៃធ្វើការកំងចាកំងភ្លាមចេញបងភ្លាមដឹកភ្លាមតែម្ដង មានមួយទៀតដែលភ្លេចប្រាប់ណាសម្រាប់ all laptop ដែលខាងអតិថិជនយើងទិញពីខាង PTC ទៅខាងយើងគឺមានការធានាទៅ ចា លើមានបញ្ហាផ្សេងផ្សេងៗគឺខាងយើងគឺមានអ្នកបច្ចេកទេសអ្នកជំនាញផ្ទាល់ជាមួយនឹងកុំព្យូទ័រនិងមើលថា បញ្ហាណាដែលអតិថិជនយកទៅប្រើប្រាស់ទៅលើអីទៅលើអី ចា ប៉ុន្តែមួយទៀតសម្រាប់អតិថិជនដែលគាត់ទិញ laptop ពីខាងក្រៅផ្សេងទេប៉ុន្តែគាត់មានបញ្ហាតែគាត់អត់មានទំនុកចិត្តទៅលើខាងគេទេតែគាត់អាចយកមកខាងយើងបានអត់ចាគឺគាត់ជាបាន ចា អញ្ចឹងបើបងចង់ដឹងថាអូបងមានបញ្ហាទៅលើអីហើយតម្លៃប៉ុន្មានបងអាច chat មកក្នុង page PTC Computer បាន។ ចាចា OK អញ្ចឹងខាងក្រុមការងារគាត់នឹងរីករាយស្វាគមន៍ក៏ដូចជាផ្ដល់ដំណោះស្រាយជូនទៅដល់បងបងទាំងអស់គ្នាចា ចា អូយតំនិយាយបានពី3ម៉ាត់សោះឥឡូវម៉ោង11កន្លះហើយណោះ ចា អូ ឥឡូវសូមមើលចូលទៅមើលសិនបងបងចូលមកបាន share វីដេអូហើយអីនៅចា កុំភ្លេចណា like share comment ហើយ mention មិត្តភ័ក្តិចំនួន5នាក់ផុសក្នុង public និយាយឲ្យច្រើនដងបន្តិចព្រោះអីរង្វាន់ធំកំពុងរងចាំអ្នកមានសំណាង ចា មានរំភើបហ្នឹងនិយាយមែនណាវាថាទូមិនមែនជារបស់ខ្លួនឯងក៏ដោយប៉ុន្តែគ្រាន់ដឹងថាបានទៅលើអតិថិជនរបស់យើងគឺមានអារម្មណ៍ថាអូយរំភើបមែនឡើយចុងដៃចុងជើងនេះទេ រំភើបជាងអ្នកបានទៀតហ៎ បើសិន OK ជាឧទាហរណ៍ថាអូយដឹងតែគាត់បានហើយរបៀបអឺយើងដឹងថាណាគេចឹង ចា អូយរំភើបជាទូ OK ឥឡូវបើបើខ្ញុំឲ្យយកអត់ យក ចា ណាមិនយកមិនស្អាតហ្នឹង ឲ្យហ្នឹងឲ្យយកទៅប្រគល់ឲ្យអ្នកឈ្នះ OK មិនក៏បានដែរតែបានប៉ះឡើងខ្ចីញ៉េងអញ្ចឹងនេះ OK ចាអញ្ចឹងបងបងអើយចាឥឡូវយើងសូមណែនាំជាមួយនឹង promotion របស់យើងចាបងបងសម្រាប់ brand របស់ Lenovo ចាអូមួយវិញទៀតបងបងចាបងបងចេះឆ្ងល់ថាចា cashback ហ្នឹងអីគេ ចា cashback ហ្នឹងគឺពាក្យបច្ចេកទេសនៃការ discount ប៉ុន្តែនៅពេលដែលយើងស្ដាប់ទៅរបៀបថាដូចឲ្យលុយត្រឡប់បងទិញនៅតម្លៃពេញថា3 400ឬក៏500ឬក៏1000អញ្ចឹងដល់ពេលបងឲ្យលុយចំនួនប៉ុណ្ណឹងអញ្ចឹងយើងនឹង up ជូនចំនួនប៉ុណ្នេះទៅវិញនៅតម្លៃ discount តែបើសិនជាបងអត់ចង់បានលុយនឹងត្រឡប់ទៅវិញបងអាចកាត់ធ្វើជាតម្លៃ discount ក៏បានដែរព្រោះតែនេះជាពាក្យបច្ចេកទេសដែលស្ដាប់ទៅអូប្លែកម្យ៉ាង ចា លុយ OK ចាអញ្ចឹងបានន័យថា cashback ហ្នឹងគឺជាទឹកប្រាក់ដែលបងទទួលបានការបញ្ចុះតម្លៃពី PTC Computer ចាអញ្ចឹងបងបងទាំងអស់គ្នាអើយចាដូចដឹងអញ្ចឹងមិនថាតាហាង PTC ឬក៏ហាងសម្លៀកបំពាក់ហាងអីផ្សេងទៀតទេឲ្យតែចុងឆ្នាំគឺមានការ discount ពិសេសគ្រប់កន្លែងតែម្ដងចាតម្លៃ PTC ឆ្នាំនេះដាក់ពិសេសហ្នឹងណាអត់ដែលមាន discount ណាឡើងរហូតទៅដល់200ជាងទេប៉ុន្តែឥឡូវ brand របស់ Lenovo មានហើយ មាន ចាខែមុនមានរហូតទៅដល់255ដុល្លារ ហើយ ចា តាច្រើនហ្នឹងណា អូយ រុះរាន់ឡើងព្រោះអីអាវ៉ាន់ណាមិនមែនមានច្រើនទេអញ្ចឹងតែអស់ស្តុកគឺ ចា បី ហើយបើ MSI វិញណាខ្ញុំចាំបានថាខែមុនណាគ្រាន់តែដាក់វីដេអូពឹបនៅសល់តែ2គ្រាប់នៅក្នុង stock ឲ្យ promotion ចាឡើង អុយអ្នកអឺអ្នកលក់ផ្ទាល់ណាមិនដឹងថារត់ឡើងខ្វែងដៃខ្វែងជើង ចា តែគឺថាហត់អត់អត់ហត់ទេ អត់ហត់ទេ លក់ឲ្យអតិថិជនឲ្យគាត់សប្បាយចិត្តឲ្យគាត់ feedback មកថាអូយកុំព្យូទ័រនឹងបងយកទៅប្រើស្រួលណាវាត្រូវនឹងតម្រូវការរបស់បងបាក់ចិត្តបងប៉ុណ្ណឹងបងទិញទៅបងពេញចិត្តមែនតើលឺឲ្យអ្នកលក់នេះវាថាបាត់ហត់លេងហ្មង ចា OK ចឹងស្អែកចេញ100គ្រាប់ទៀតណា OK OK ចាអញ្ចឹងចុះអឺតាក់ទងជាមួយនឹង Dell របស់យើងមាន promotion អីគេដែរ អឺ promotion ចុះតម្លៃដូចគ្នា ចា បងគ្រាន់ថា promotion គឺដាច់ត្រឹមចុងខែហ្នឹងឯងអញ្ចឹងបើអ្នកទាំងអស់គ្នាចង់មកមើលនៅ brand Dell អ្នកទាំងអស់គ្នាអាចមកមើលផ្ទាល់ឬក៏ chat នៅក្នុង page បានព្រោះអីអការ promotion យើងមានច្រើន model ច្រើនលេខអញ្ចឹងអ្នកទាំងអស់គ្នាចង់ដឹងថា spec ដែលអ្នកទាំងអស់គ្នាចង់បានហ្នឹងប្រភេទណា ចា ព្រោះ Dell យើងមានពីរប្រភេទមាន3ប្រភេទចាអធិស្ឋានមាន XPS ជា product premium ចា ប្រភេទ gaming ហើយនិងជាប្រភេទ official ផងដែរ OK ចាអញ្ចឹងបងបងណាអឺតោះឥឡូវយើងកំពុងតែមាន promotion បញ្ចុះតម្លៃពិសេសចា ចា អញ្ចឹងបងបងរុះរាន់ឡើងចាចង់បាន laptop ថ្មីបងអញ្ជើញមក PTC ចង់បាន laptop ដែលមានគុណភាពល្អមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុនបង PTC គឺជាជម្រើសទី1របស់អតិថិជនទាំងអស់គ្នាចាហើយណែនាំខ្ញុំណែនាំជាពិសេសតែម្ដងបងប្អូនដែលកំពុងតែឈានជើងចូលសាកលវិទ្យាល័យត្រូវការជាមួយនឹង laptop យកទៅសម្រាប់ការសិក្សាការសិក្សាស្រាវជ្រាវផ្សេងផ្សេងជាពិសេសគឺការធ្វើ assignment នឹងតែម្ដងគឺត្រូវការជាចាំបាច់ជាមួយនឹង laptop ប៉ុន្តែអត់ចង់ចំណាយច្រើនចង់បាន laptop ដែលមាន spec ត្រឹមតែការងារការសិក្សាផ្សេងផ្សេងចំណាយថវិកាត្រឹមតែ200ជាងតិចតួចក៏បងប្អូនអាចមកមើល laptop ថ្មីបានដែរចាអញ្ចឹងកុំឲ្យគាត់ថាអូមាន200ជាងទិញ laptop ថ្មីមិនបានបើធ្លាប់តែឃើញ laptop ថ្មីតម្លៃ400 500វាអាស្រ័យទៅតាម spec របស់ laptop ទេប៉ុន្តែបើសិនជាបងប្អូនចង់បានត្រឹមតែសម្រាប់ការងារការសិក្សាការ office ផ្សេងផ្សេងណែនាំជាពិសេសហ្មងគឺ brand របស់ Acer ចា Acer គឺមានតម្លៃនិយាយទៅគឺធូរថ្លៃដើម្បីសម្រួលតម្លៃទៅដល់បងប្អូននិស្សិតតែម្ដងអញ្ចឹង អាចចេញមកមើលបានដល់ឥឡូវនេះគឺយើងមាន promotion រហូតទៅដល់បញ្ចុះតម្លៃរហូតទៅដល់100ដុល្លារក្នុងមួយគ្រឿងចាអញ្ចឹងគឺពិសេសខ្លាំងមែនតើសម្រាប់បងប្អូនជាពិសេសបងប្អូនដែលឡើងមកពីខេត្តចាអត់ទាន់រកបានហាងកុំព្យូទ័រណាដែលថាអាចຕົកចិត្តបាន laptop ថ្មីផ្ដល់នៅទំនុកចិត្តមានសេវាកម្មនៅក្នុងការធានាជូនត្រឹមត្រូវគឺបងប្អូនរើស PTC Computer គឺអត់ខុសទេចា តែបើសិនជាបងប្អូនឬក៏បងបងទាំងអស់គ្នាវាថាគាត់អត់តសម្រេចចិត្តថាយក model មួយណាតែគាត់អាចមកមើលសិន ចា ចឹងអត់អីទេបងអាចមកមើលបានអាចមកពិភាក្សាអាចមកផ្ទាល់ដល់សាខាក៏បានដែរព្រោះអីការទិញអីវ៉ាន់អីមួយមួយហ្នឹងមិនមែនយើងសម្រេចចិត្តបានភ្លាមភ្លាមទេព្រោះអីអីវ៉ាន់ model គឺមានច្រើនមែនទែនអញ្ចឹងអាចពិភាក្សាអាចយើងអាចជជែកគ្នាឲ្យឲ្យអស់ចម្ងល់សិនទៅចាំសម្រេចចិត្តទិញក៏បានដែរ OK និយាយទៅអញនិយាយបានថាចេះមក PTC Computer មិនមែនថាមកដល់ភ្លាមទទួលតែអ្នកទិញទេគឺយើងផ្ដល់នៅសេវាកម្មនៅក្នុងការប្រឹក្សាយោបល់ចាបើសិនជាបងប្អូនគាត់អត់ដឹងថាអូគួរតែជ្រើសរើស brand ណាបងខ្ញុំមិនដឹងថាយក laptop brand ណា spec អីទេខ្ញុំត្រូវការត្រឹមតែការងារការសិក្សាសម្រាប់តែ office ទេអញ្ចឹងគឺយើងមានស្រីស្អាតមួយនេះចារងចាំផ្ដល់ប្រឹក្សាយោបល់ជូនចាជាពិសេសបងបងសុភាពបរោះអីចាមកអីធ្វើជាអូសុំណែនាំបន្តិចទៅដើម្បីឲ្យយើងមានអាការនិយាយគ្នាបានយូរវែងអីអាចមករកសាលនេះបានចា បងបរោះវាច្រើនគាត់ដឹងពីបច្ចេកទេសកុំព្យូទ័រច្រើនណាស់តែសភាពនារីដែលអត់សូវដឹងព្រោះគាត់អត់សូវជាចំណាប់ក្នុងការ technology ហ្នឹងទេ OK ចាអញ្ចឹងអត់អីទេមកយើងមានអ្នកប្រឹក្សាយោបល់ផ្ដល់យោបល់ជូនចាលើកលែងតែថាបងបងមានបញ្ហាបេះដូងឯងអត់មានអ្នកប្រឹក្សាយោបល់ OK ចាឥឡូវនេះគឺថានិយាយតំតែពី3ម៉ាត់ឯងយើងដល់ពេលវេលានៅក្នុងការ break ដើម្បីជម្រាបជូននៅ promotion ក៏ដូចជាលក្ខន្តិកៈផ្សេងៗនៃការលេងហ្គេមរបស់យើងអញ្ចឹងយើងសូមសម្រាប់ចំនួន1នាទីបន្តមកទៀតយើងនឹងជួបគ្នាម្ដងទៀតយើងនឹងធ្វើការចាប់រង្វាន់ធំជូនបងបងតែម្ដងក៏ដូចជាជំរាបជូនជាមួយនឹង promotion ផ្សេងផ្សេងចាហើយបងបងដែលនៅក្នុង live នេះកុំតន់តាណាចាជួយ share មួយទៀតដើម្បីឲ្យឡើង view កាន់តែខ្លាំងយើងនឹងធ្វើការចាប់រង្វាន់ឆាប់ឆាប់ចា OK ឥឡូវនេះសុំពេលបងបងមួយនាទីដើម្បីសម្រាប់ OK ជួបគ្នាម្ដងទៀត អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចង់មកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចង់មកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner នៅមានអីទៀតអត់ អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច អូយកុំព្យូទ័រស្អាតបាទ កុំព្យូទ័រ Acer ថ្មីហើយ free ទៀតចង់បានទេ វ៉ាវលយមែនចង់បានដែរ ចង់បានចង់មកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner។ នៅមានអីទៀតអត់? អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា។ ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ អូយកុំព្យូទ័រស្អាតបាទ។ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ? វ៉ាវលយមែនចង់បានដែរ។ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះ។ទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer។ ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer។ ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner។ នៅមានអីទៀតអត់? អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា។ ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ អូយកុំព្យូទ័រស្អាតបាទ។ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ? វ៉ាវលយមែនចង់បានដែរ។ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះ។ទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer។ ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer។ ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner។ នៅមានអីទៀតអត់? អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា។ ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ អូយកុំព្យូទ័រស្អាតបាទ។ កុំព្យូទ័រ Acer ថ្មីហ៎ហើយ free ទៀតចង់បានទេ? វ៉ាវលយមែនចង់បានដែរ។ ចង់បានចឹងមកនេះមកខ្ញុំប្រាប់លក្ខខណ្ឌងាយងាយនៅក្នុងការឈ្នះកុំព្យូទ័រ Acer មួយនេះ។ទី1ចូល like follow ហើយនិង subscribe គ្រប់បណ្ដាញសង្គមទាំងអស់របស់ PTC Computer។ ទី2ចូលទៅ review page Facebook ផ្លូវការរបស់ PTC Computer។ ទី3បន្ទាប់ពីធ្វើតាមលក្ខខណ្ឌអស់ហើយសូម screenshot ហើយទម្លាក់ចូលនៅក្នុង comment ក្នុងវីដេអូខាងក្រោមទី4 share វីដេអូនេះជាសាធារណៈហើយ mention មិត្តភ័ក្តិ5នាក់ហើយកុំភ្លេចដាក់ hashtag PTC Computer PTC Winner។ នៅមានអីទៀតអត់? អូទី5កុំភ្លេច chat ចូល page PTC Computer ដើម្បីឲ្យ admin កត់ឈ្មោះណាកុំភ្លេចណាពួកយើងនឹង live ចាំវត្តនៅថ្ងៃទី29ខែ11ម៉ោង11ថ្ងៃត្រង់ laptop ដ៏ស្អាតមួយនេះហាអាចក្លាយជារបស់អ្នកណា។ ដើម្បី check ចូលមើល promotion ពិសេសកាន់តែងាយស្រួលងាយងាយបងប្អូនទាំងអស់គ្នាគ្រាន់តែចូល check នៅក្នុង website PTC Computer ចុចពាក្យថា special offer ជាការស្រេច។ ចាស្វាគមន៍សាជាថ្មីមកកាន់ការ live ចាប់រង្វាន់ធំពី PTC Computer។ ចាជំរាបសួរសាជាថ្មីបងបងទាំងអស់គ្នា។ចាអូយឡើង view គឺថា view អត់ធ្លាក់ទេចា200ជាង200ជាងចាអូចង់ដឹងនេះណាគេណម្ចាស់រង្វាន់ laptop ដ៏ស្រស់ស្អាតរបស់យើងមួយ model នេះតម្លៃ289ដុល្លារចាចាប់ភ្លាមត្រូវភ្លាម call ទៅភ្លាមបើសិនជា call ពីរដងហើយអត់លើករងចាំរយៈពេល1នាទីហើយអត់មានការ feedback មកវិញនៅក្នុង comment ឬក៏អីផ្សេងទេ គឺយើងសុំ remove បងចេញពីការចាប់រង្វាន់របស់យើងហើយដើម្បីយើងធ្វើការចាប់រកម្ចាស់ថ្មីមួយទៀតចាព្រោះដោយសារនៅក្នុងការ live នេះដូចយើងជម្រាបនៅក្នុងលក្ខខណ្ឌយើងតាំងពីដើមអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាគឺថាបងចូលមើលនៅក្នុងការ live បន្តមកទៀតយើងនឹងធ្វើការ call ទៅដើម្បីបញ្ជាក់ថាការចាប់រង្វាន់របស់យើងនេះគឺការចាប់រង្វាន់ពិតពិតចាអត់បានសម្ដែងឬក៏អត់បានភូតកុហកបងប្អូននៅចំណុចណាមួយទេអញ្ចឹងគឺអ្នកឈ្នះគឺពិតពិតតែម្ដងណាបងបងចា OK ឥឡូវនេះសូមមកជំរាបជូនជាមួយនឹងអាសូមអាន comment សិនណាណោះ ចាចាចា ចាអឺខ្ញុំឃើញ comment បងស្រីមួយនេះបង Kelly Kelly ភក្តីចាគាត់ថាគាត់ទៅមើលផ្ទាល់ហើយស្អាតស្អាតគ្រប់គ្រឿងចាឃើញអត់ចា feedback ពិតពិតពីអតិថិជនរបស់យើងណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងនៅ showroom ទាំង2ចា3សាខារបស់យើងនៅភ្នំពេញគឺយើងមានគ្រប់ brand ទាំងអស់អញ្ចឹង PTC Computer គឺជាក្រុមហ៊ុនដ៏ធំមួយចាសម្រាប់បងប្អូនទាំងអស់គ្នាចាបងចង់រកដែលក៏មាន ចា Lenovo ក៏មាន ចា Asus ក៏មាន Acer ក៏មាន AOC ក៏មានចា ហើយ MSI កូនបើក៏មានដែរ MSI កូនបើក៏មានចាចង់បាន game ហ៎ហក់មកចាចង់បានបែប Office ហក់មកចានីសានៅចាំចា ហើយតម្លៃគឺអឺមានចាប់ពី400ឡើងទៅ ចា ហើយសម្រាប់ RAM សម្រាប់ storage គឺមានតាំងពីទាបរហូតដល់ខ្ពស់ហើយអាចថែមបានដូចគ្នាចា ចា OK អឺបងក៏ថាចេះតិចខ្ញុំអ្នកឈ្នះទៅហើយក៏ធ្វើរូបចេះអូយចាចាំមើលទាំងអស់គ្នាបងបងឯងខ្ញុំអត់ដឹងដូចគ្នាដែរចា OK ហេងហេងចា Hello admin ចា Hello បងប៊ុនរតចា Hello បង OK អញ្ចឹងបងបងអើយចាបងដែលដែលមានជាមួយនឹង បងបងដែលមានជាមួយនឹងមិត្តភ័ក្តិដែលគាត់បានលេងហ្គេមជាមួយយើងហើយចាបងជួយ mention ឬក៏ comment គាត់ហៅគាត់ចូលមកចាបន្តិចទៀតយើងនឹងចាប់ហើយចាអញ្ចឹងត្រៀមខ្លួនណាត្រៀមខ្លួនហើយនៅនៅក្នុងការក្លាយទៅជាម្ចាស់ laptop ដ៏ស្រស់ស្អាតពី PTC Computer បងចាខ្ញុំណាអ្នកចាប់ហើយខ្ញុំរំភើបជំនួសឲ្យលក់ហើយដល់ពេលបងនៅស្រុកស្រុកឈ្នះឈ្នះរបៀបថាលក្ខខណ្ឌងាយស្រួលខ្លាំងមែនតើ ហ្នឹងហើយ like share comment post social media របស់ Facebook នៅស្រុកស្រុកក្លាយជាម្ចាស់ laptop 289ដុល្លារ ចាបាន free free រណាបានកុំព្យូទ័រឡើងថ្មី ចា អឺសម្រាប់ spec វិញមួយអែមអញ្ចឹងកុំភ្លេចណាគ្រាន់តែជួយ like share comment ហើយ mention មិត្តភ័ក្តិចំនួន5នាក់ផងនៅក្នុង public account ចា តែប៉ុណ្្នឹងតែគឺយើងមានឱកាសក្នុងការឈ្នះ laptop ដ៏ថ្មីស្រឡាងមក ចាហើយមួយវិញទៀតបងបងចាសម្រាប់បងបងដែលគាត់ទៅតែស្គាល់ PTC នៅក្នុងការ live នេះចាបងបងអាចចុច follow page យើងមួយទៅពីព្រោះថាយើងមាននៅលេង game giveaway ហ្នឹងរាល់ខែហ្មងចាហើយរង្វាន់យើងឲ្យពិសេសពិសេសតែម្ដងអញ្ចឹងបងបង follow page ទៅពេលដែលបងឃើញ giveaway ឬក៏បងឃើញនៅការ post របស់ប្អូនចាជាពិសេសស្រីស្អាតរបស់យើងដែលគាត់ចំណាំ review ប្រដាប់ក៏ដូចជានាងខ្ញុំអីចឹងបង like បង share មួយទៅដើម្បីផ្ដល់កម្លាំងចិត្តឲ្យអ្នក review ចា OK ចាអញ្ចឹងបងបងទាំងអស់គ្នាសម្រាប់ PTC របស់យើងមានរហូតដល់5សាខាសម្រាប់ឲ្យបងបងអញ្ជើញទៅណាសាខាទី1គឺនៅលើផ្លូវព្រះមនីវង្សតែម្ដងដែលជាសាខាធំទូលាយចាបងបងចង់បាន accessory ក៏បានបងបងចង់បានជាមួយនឹង laptop ច្រើន brand ខ្លាំងមែនតើបងអញ្ជើញមកមើលសិនក៏បានដែរចានិងសាខាមួយទៀតដែលយើងកំពុងតែ live ផ្ទាល់នេះគឺសាខាអឺសូយ៉ាចា ហើយសាខាសូយ៉ានេះអឺមានច្រើនជាន់អញ្ចឹង accessory ក៏យើងចែកទៅតាមខាតខាតដែរ ចាចា មានទាំងកុំព្យូទ័រមានទាំង printer មានទាំង UPS មានទាំង all in one អញ្ចឹងគឺមានច្រើនមែនតើ ចា OK បងអញ្ចឹងមួយវិញទៀតអឺសម្រាប់នៅសាខាបាត់ដំបងចាហើយនៅសាខាសៀមរាបគឺបងបងអាច contact ឬក៏បង call បានដែលយើងដាក់លេខទូរស័ព្ទនៅក្នុង comment ចានៅរាល់ការផុសរបស់យើងចាបងបងអើយចាអ្នកដែលបងកំពុងតែចូលលេងនេះខ្ញុំសុំ comment ពាក្យអឺហេងហេងចាហេងហេងចាហេងហេងខ្ញុំសុំ comment មួយមកបងចា comment ហេងហេងចាសុំមើលឲ្យបានអឺច្រើនតិចមកចាដើម្បីមានកម្លាំងនៅក្នុងការចាប់ OK ចាអញ្ចឹងមួយវិញទៀតបងបងចាកុំភ្លេច PTC Computer យើងគឺផ្ដល់នៅទំនុកចិត្តសេវាកម្មនិងអីវ៉ាន់ដែលមានគុណភាពខ្ពស់ជាពិសេសគឺអីវ៉ាន់ដែលថ្មីបកកេះជូនទៅដល់បងបងតែម្ដងចាសេវាកម្មល្អបុគ្គលិករស់រាយរាក់ទាក់បងបងចង់បាន laptop ដែលមានគុណភាពខ្ពស់ថ្មីសិនចេញពីរោងចក្រគឺបងអញ្ជើញមក PTC Computer គឺអត់ខុសបំណងទេចាហើយមួយវិញទៀតចាសម័យឥឡូវបងខ្លះគាត់អត់អញ្ជើញមក showroom ផ្ទាល់ទេចាជាពិសេសអតិថិជនដែលធ្លាប់ទិញជាមួយនឹងអីវ៉ាន់នៅ PTC Computer យើងហើយគឺគាត់អឺគាត់មានទំនុកចិត្តហើយអញ្ចឹងគឺគាត់អត់មក showroom ទៀតទេគាត់អាចកម្ម៉ង់ទិញនៅក្នុង page បានឬក៏បងកម្ម៉ង់ទិញនៅក្នុង website របស់យើងក៏បានដែរចាចុចប៉ាប់ដាក់ចូលកត្រកបង់លុយក្រុមការងាររៀបចំដឹកចេញទៅវូ ចាខំ10គីឡូម៉ែត្រគឺយើងមាន free delivery នៅក្នុងបណ្ដាភ្នំពេញយើងនឹងអញ្ចឹងអស់បារម្ភហីបង់លុយទិញអីវ៉ាន់ដឹកជញ្ជូនដល់ទីតាំង ចាមកហើយ នៅតែស្ងៀមស្ងៀមក៏បានអីវ៉ាន់ប្រើដែរ ចា ចង់អត់មានខាតពេលអីសោះងាយងាយ និយាយទៅចា delivery របស់យើងណាបងបង delivery សង្ហាសង្ហាមៀតមាំមែនតើចាដឹកទៅដល់មុខផ្ទះមុខចដៅរបស់បងហ្មងចាហើយបើថាចង់បានឲ្យគាត់តម្លើងដល់ក្នុងបន្ទប់ទៀតអឺនៅកន្លែងការងារទៀតតម្លើងឲ្យទៀតចាបងបង delivery អែមកន្លែងហ្នឹងមួយទៀតណាចាអញ្ចឹង PTC គឺមានតែមួយគត់ណាបងបងទាំងអស់គ្នាសេវាកម្មល្អបុគ្គលិករួសរាយរាក់ទាក់ចាជាពិសេសគឺ sales showroom តែម្ដងខ្ញុំនិយាយបានថានិយាយទៅចូលមកគឺថាស្អាតស្អាតនិយាយ feeling good មួយ PTC នៅ showroom ហ្មងចាបងបងកុំភ្លេចបើអត់ជឿខ្ញុំទេបងអញ្ជើញមកមើលសិនមក OK ឥឡូវនេះយើងជំរាបជូនជាមួយនឹង promotion តិចណាចា សម្រាប់ promotion អឺ Lenovo គឺយើងមានជា cashback អាចនិយាយបានថាគឺជាការ discount បញ្ចុះតម្លៃគឺមានចាប់ពី20ដុល្លាររហូតដល់200ដុល្លារជាង ចា ចាចុះច្រើនមែនតើ OK ហើយ ចា សម្រាប់ Dell វិញគឺយើងមានជាការបញ្ចុះតម្លៃ20ដុល្លារ OK ចង់រួសរាន់ឡើងព្រោះអី Dell គឺយើងមាន promotion ទៅតាមខែ ចាចា ចឹងតែដាច់នៅខែហ្នឹងគឺយើងចូល promotion ថ្មីគឺឬក៏យើង delay ទៅពេលណាគឺយើងនឹង update បន្ថែមទៀត OK ចា ហើយសម្រាប់ ASUS វិញក៏មាន promotion ចាប់ពី100ដុល្លារអឺមែនទេមានចាប់ពី20ដុល្លារជាងឡើងដែរ ចាចា OK អញ្ចឹងសម្រាប់ ដោយសារតើមានលេខកូដហើយនឹងការបញ្ចុះតម្លៃហ្នឹងវាមានច្រើនម៉ាកច្រើន brand អញ្ចឹងយើងអត់ចាំអស់ទេតែអ្នកទាំងអស់គ្នាអាច check មើលនៅក្នុង website PTC បាន OK ព្រោះអីគេ ចាចា មានដាក់តម្លៃបិទហើយនឹងតម្លៃដែលយើងបញ្ចុះតម្លៃហើយសល់ប៉ុន្មានអញ្ចឹងបងអាចមើលនៅលើហ្នឹងតឬក៏ screenshot ហើយ chat មក page ក៏បានដែរ ចា OK អញ្ចឹងបងបងទាំងអស់គ្នាក្រៅអំពី laptop ដែលជាអឺអាចនិយាយថាបានថា main product របស់យើងទៅ ចា ក្រៅពីហ្នឹងយើងក៏មានជាប្រភេទ adapter ខ្សែ connector ចា ផ្សេងផ្សេងអឺយើងមានដែលសុទ្ធសឹងតែជា brand ថ្មីហើយអឺអីវ៉ាន់គុណភាពហើយតម្លៃសមរម្យខ្លាំងមែនតើចា ចា ជាពិសេសគឺបងបងដែលចង់បានជាមួយនឹងអឺគេហៅថាជាពិសេស charger យ៉ា ចាយើងមានច្រើនមែនតើ fast charge ហើយតម្លៃសមរម្យខ្លាំងមែនតើ ចា បងបងអត់ដល់20ដុល្លារទេណាចាម្សិលមិញខ្ញុំសាកតេស្តជាមួយនឹងអីវ៉ាន់របស់ Prolink មួយ យ៉ា សាក10នាទីជាងចូល50%ជាងចា លឿនមែនតើ fast charge លឿនខ្លាំងមែនតើ OK បងបងទាំងអស់គ្នាចាឥឡូវនេះគឺយើងជំរាបជូនជាមួយនឹង promotion ផ្សេងផ្សេងជូនទៅដល់បងបងហើយអញ្ចឹងខ្ញុំសង្ឃឹមថាបងបងអតិថិជនរបស់ PTC នឹងទទួលបានជាមួយនឹង promotion នៅក្នុងឱកាសដ៏ពិសេសនេះចា OK ឥឡូវនេះពេលវេលាដែលបងប្អូនចាក៏ដូចជាអតិថិជនហើយជាពិសេសគឺ fan page របស់ PTC កំពុងតែរងចាំឈានចូលមកដល់មួយសុំផ្ទះដៃមួយ OK អឺជាជាជាពេលដែលបុកទ្រូងជាសាច់និយាយមែនរំភើបឡើងតិចចុងដៃចុងជើងហើយគឺបើចាប់រង្វាន់រហអ្នកមានសំណាង laptop Acer នោះអី ចា OK ឥឡូវនេះសូមក្រុមការងារបង្ហាញជូនជាមួយនឹង screen ចា ឈ្មោះអ្នកដែលគ្រប់លក្ខន្តិកៈនៅក្នុងការលេងដើម្បីជូនទៅដល់បងបងទាំងអស់គ្នានៅក្នុងការមើលផ្ទៀងផ្ទាត់ចាឃើញឈ្មោះរបស់បងនៅក្នុងហ្នឹងអត់ហើយបើអត់ឃើញទេកុំភ័យឈ្មោះច្រើនពេកជួនកាលសូអត់អស់ចា បាទឥឡូវយើងមកអត់មើលទាំងអស់គ្នាថា អូ ណាគេអ្នកអ្នកត្រូវរង្វាន់ហ៎ ចាបងបងអើយខ្ញុំភ្លេចប្រាប់មួយចា OK បងបងលឺសលេងលឺសលេងខ្ញុំហ៎ចា OK ឥឡូវនេះយើងធ្វើការ count down ទាំងអស់គ្នាចាស្វែងរកអ្នកឈ្នះរង្វាន់ថាតើបងបងមួយណាដែលជាម្ចាស់ laptop Acer ដ៏ស្រស់ស្អាតមួយនេះចាអូយសុំប៉ះតិចណាចាដឹងតែអត់មានសំណាងមានឱកាសទទួលបានទេទេ បា ប៉ះ នដែរបានប៉ះហើយបានដែរបានហុចឲ្យអតិថិជន OK ចាឥឡូវនេះយើងរុញចាយើងរុញអានេះមកគៀនណាណោះយើងកាន់ជាមួយនឹងរង្វាន់យើងវិញចាយើងទាញរង្វាន់យើងមកគៀកគៀកដៃតែម្ដងចាស្រីស្អាតចាស្រីស្អាតរបស់យើងចាអូយអានេះមួយអានេះមួយទៀតពីរអានេះមិនសបកកែទេណាអានេះអវ៉ាន់ស៊ីនណាបងចា OK 3 2 1 OK ដូច្នេះសូមក្រុមការងារបច្ចេកទេសធ្វើការចាប់រង្វាន់ បានទៅណាគេចាប់អត់មើលកុំព្រិចភ្នែកគេបើណាគេជឿលើផ្លូវក្នុងកុំភ្លេចអត់ធូប អូយហួសពេលហើយគេចាប់អីហ៎ ទេទៅ OK ឥឡូវ ចាំតិចណាចាំតិចចាំតិចចាឥឡូវអឺពិធីករកំពុងតែត្រៀមទូរស័ព្ទនៅក្នុងការ call ដូចគ្នាចាបញ្ជាក់លក្ខន្តិកៈនៃការឈ្នះហ่าបងបងទាំងអស់គ្នាចាទី1គឺបងមើលនៅក្នុងការ live ទី ទី2នៅពេលដែលខ្ញុំក្រុមការងារនៅ select ឃើញឈ្មោះបងដែលឈ្នះហើយគឺយើងនឹងធ្វើការ call ទៅបងចំនួន2ដងហើយរងចាំបង1នាទីដូចគ្នានៅក្នុងការ feedback មកវិញក្រែងលោថាបងលើកទូរស័ព្ទអត់ទាន់ឬក៏បងមានការរវល់អីអញ្ចឹងបង feedback មកវិញចា។អញ្ចឹងបើសិនជាអត់មានការ feedback អ្វីទាំងអស់សូម្បីតែក្នុង comment ដែលយើងកំពុងតែ live ឬក៏បងលើកទូរស័ព្ទដែលខ្ញុំក្រុមការងារបាន call ទៅទេ គឺយើងសូមអធ្យាស្រ័យពីបងយើងសូម remove បងចេញពីក្នុងលក្ខន្តិកៈនៃការលេងរបស់យើងដើម្បីយើងទុកអត្ថិភាពឲ្យ OK ឥឡូវនេះយើងរកឃើញអ្នកឈ្នះហើយចាអបអរសាទរបងឌីសវណ្ណារីចាសូមមើល comment សិនណាចាបងនៅក្នុងការ live អត់បងឌីសវណ្ណារីបើសិនជាបងនៅក្នុងការ live បងសូម comment OK ឲ្យខ្ញុំបានដឹងតិចមកចាសូមក្រុមការងារជួយ copy លេខទូរស័ព្ទឲ្យផ្ញើឲ្យខ្ញុំតិចណា ឥឡូវយើងរកអ្នកដែលត្រូវរង្វាន់ឃើញហីអូយអត់ដឹងថាជាមនុស្សស្រីឬគឺជាមនុស្សប្រុសទេតែបើស្ដាប់មើលទៅឈ្មោះដូចជាមនុស្សប្រុស ចាចា នៅពេលដែលយើង call ទៅយើងបានឮសំឡេងគាត់យើងនឹងដឹងថាតើជាសុភាពបុរសឬក៏សុភាពនារី ចា OK ចាព្រោះអីយើងបានឃើញនៅលើ screen របស់យើងឯងថាអ្នកឈ្នះរង្វាន់ធំនេះគឺយើងរកឃើញឯង ចា OK គាត់មានលេខទូរស័ព្ទ089 71 72 74នេះដូចអ្នក live ឆ្នោតមិននេះ តែមិនអីទេព្រោះអីនេះការចាំរង្វាន់ក៏ប្រហែលប្រហែលគ្នាដែរ ចាឥឡូវនេះយើងកំពុងតែធ្វើការ call ទៅគាត់ហើយចាចាជំរាបសួរបងបងអឺបងផុសឈ្មោះឌីសវណ្ណរាជមែនបង បាទបង ចាចាបងអឺខ្ញុំខាងក្រុមការងារ call ចេញពីខាងក្រុមហ៊ុន PTC កុំព្យូទ័រទៅហ៎បង បាទខ្ញុំកំពុងមើល live អើកំពុងមើល live ហ៎បងអូនេះខ្ញុំនៅចា OK បងអញ្ចឹងអបអរសាទរបងជាម្ចាស់ laptop ដ៏ស្រស់ស្អាតរបស់យើងហ៎បងចាចា OK អឺសុំសួរបន្តិចបង នៅក្នុងការលេងបងបានបំពេញគ្រប់លក្ខខណ្ឌអស់ហើយណាបង បាទបាទ ចាមួយវិញទៀតបងអឺតើការចាប់រង្វាន់ពី PTC កុំព្យូទ័រនេះគឺជាការចាប់រង្វាន់ពិតមែនដែរឬក៏អត់បង បាទមែនមែន ចា OK អញ្ចឹងបងអាចអញ្ជើញមកបើករង្វាន់នៅ PTC បានណាបងគ្រប់ពេលបងអាច inbox ចូលនៅក្នុង page ដើម្បីបងផ្ដល់ព័ត៌មានបន្ថែមមកក្រុមការងារមកដើម្បី confirm គ្នាថាថ្ងៃណាដែលបងអាចអញ្ជើញមកបើកបានណាបង បាទបាទ OK បងចាអរគុណច្រើនបងអបអរសាទរបងប្រុស OK បងជំរាបលាបង OK ចាអញ្ចឹងត្រឡប់មកកម្មវិធីរបស់យើងវិញចាពេលវេលាដ៏សំខាន់មួយនេះគឺយើងបានរកជាមួយនឹងម្ចាស់ laptop Acer តម្លៃ289ដុល្លារឃើញហើយគឺបងប្រុសឌីសវណ្ណារាចាដែលគាត់បានធ្វើគ្រប់លក្ខខណ្ឌនៅក្នុងការលេងហើយសូមបញ្ជាក់ផងដែរថាបងប្រុសមិនមែនជាសាច់ញាតិជាបងប្អូនឬក៏ជាមិត្តភ័ក្តិរបស់ក្រុមការងារមួយណាទេគឺគាត់គឺជា fan page ឬក៏គាត់គឺជាអតិថិជនរបស់ PTC ដែលគាត់បាន follow page របស់យើងបានបំពេញនៅក្នុងគ្រប់លក្ខន្តិកៈដែលក្រុមការងារបានដាក់ជូននៅគ្រប់ poster ហើយនិងវីដេអូគាត់គ្រប់លក្ខខណ្ឌហើយក្រុមការងារបាន confirm ក៏ដូចជាសុំលេខទូរស័ព្ទរបស់គាត់នៅក្នុងការចាប់រង្វាន់ធំនៅក្នុងថ្ងៃនេះហើយបងបង fan page ចាបងបងអតិថិជនផ្សេងទៀតដែលគាត់កំពុងតែមើលការ live នេះបើសិនជាបងអត់ទាន់ឈ្នះជាមួយនឹងរង្វាន់ណាមួយពី PTC កុំព្យូទ័រទេបង follow page PTC របស់យើងចាដាក់ notification គ្រប់ post គ្រប់ live បង like បង share គ្រប់ post របស់យើងបងនឹងក្លាយទៅជា top fan របស់ page របស់យើងបងនឹងមានឱកាសនៅក្នុងការឈ្នះរង្វាន់ផ្សេងផ្សេងទៀតដែល page យើងដាក់ជូនពីព្រោះថាអានេះគឺជារង្វាន់ធំដែលយើងចាប់រៀងរាល់ខែចារហូតទៅដល់បំណាច់ឆ្នាំអញ្ចឹងយើងនឹងមានរង្វាន់ផ្សេងផ្សេងទៀតជាច្រើនដែលបងនឹងមានឱកាសច្រើនជាងគេបើសិនជាបងជា top fan របស់ page យើងចា OK ចាកញ្ញាមានអ្វីបន្ថែមទៀតទេ ចាអូនិយាយទៅការ giveaway គឺមានច្រើនប្រភេទមែនតើមិនថាជា giveaway ដែលគាត់ជា top fan នៅក្នុង page ឬក៏ជា Google review គឺសិតតែទទួលបាននៅរង្វាន់ដូចគ្នាគ្រាន់ថា special ធំជាងគេប្រចាំខែគឺ laptop អញ្ចឹងសម្រាប់ព័ត៌មានដែលលំអិតអ្នកទាំងអស់គ្នាត្រូវតែអាសាតាមដាន page យើងជាប្រចាំណា ចា ឬក៏អាចនិយាយបានថាដាក់ favorite ឬក៏ដាក់ see first ដើម្បីគ្រាន់តែ load notification មកគឺយើងបានឃើញមុនគេអញ្ចឹងរាល់ព័ត៌មានអីដែលគេ update គឺយើងដឹងមុនគេយើងមានឱកាសឈ្នះច្រើនជាងគេ ចាចា OK អញ្ចឹងបងបងផ្សេងទៀតដែលមិនទាន់បានឈ្នះរង្វាន់ធំទេចាការព្យាយាមគង់តែបានសម្រេចត្រូវឯងស្អាតចាអញ្ចឹងការព្យាយាមគង់តែបានសម្រេចបងព្យាយាម លេងកាន់តែច្រើនបងមានឱកាសឈ្នះកាន់តែច្រើនពី PTC របស់យើងអញ្ចឹងយើងនឹងមានរង្វាន់ជាច្រើនផ្សេងទៀតក៏ដូចជាកម្មវិធីលេងហ្គេមងាយងាយសប្បាយសប្បាយផ្សេងជាច្រើនទៀតសម្រាប់បងបងលេងនៅក្នុង page របស់យើងចាឥឡូវនេះខ្ញុំសូមជំរាបជូនជាមួយនឹង promotion របស់ PTC របស់យើងដែលយើងគៀកថ្ងៃបិទបញ្ចប់ខ្លាំងមែនតើហើយខ្លាចបងបងខ្លះដែលគាត់កំពុងតែមានតម្រូវការជាមួយនឹង laptop គាត់មកអត់ទាន់ promotion ចាអញ្ចឹងបងបងទាំងអស់គ្នាឥឡូវសូមជំរាបជូនជាមួយនឹង promotion របស់ Acer យើងគឺយើងមានរហូតដល់100ដុល្លារបងបងទាំងអស់គ្នាចាជាពិសេសណែនាំជាពិសេសខ្លាំងមែនទែនសម្រាប់អូនអូនដែលត្រូវការ laptop យកទៅប្រើប្រាស់នៅក្នុងការសិក្សាចានិងមួយវិញទៀតសម្រាប់ Lenovo របស់យើងចាយើងមានជាមួយនឹង cashback របស់យើងច្រើនមែនទែនចាប់ពី20ដុល្លាររហូតដល់7 200ដុល្លារចាហើយដែលរបស់យើងក៏មានជាមួយនឹង promotion បញ្ចុះតម្លៃដូចគ្នាចាចាប់ពី20ដុល្លារទៅដូចគ្នាមួយវិញទៀតចាបងបងទាំងអស់គ្នាដែលចង់បានជាមួយនឹងអីវ៉ាន់ new arrival របស់ Dell ក៏យើងមានដែរបន្តិចទៀតយើងនឹងធ្វើការផុសជូននៅក្នុង page ហើយសម្រាប់ Dell new arrival ដែលជា model ថ្មីទៅតែមកដល់ stock និងមួយវិញទៀតចាបងបងទាំងអស់គ្នាសម្រាប់បងបងដែលចង់បានជាមួយនឹង flash external SSD ដែលមានគុណភាពល្អតម្លៃសមរម្យរបស់ Transcend ឥឡូវនេះគឺយើងកំពុងតែមាន promotion គឺយើងបញ្ចុះតម្លៃចាប់ពី2ដុល្លាររហូតដល់5ដុល្លារចាអញ្ចឹងបងបងដែលគាត់ជាអ្នកដែលគាត់តាមដានវិស័យ IT ចាបងបងដឹងច្បាស់ហើយ RAM ឥឡូវឡើងថ្លៃត្រូវអត់ចាប៉ុន្តែឥឡូវគឺយើងនៅ PTC យើងគឺយើងមាន promotion ពិសេសចាអញ្ចឹងបងស្រាប់ហើយ2ដុល្លារតិចម៉េច5ដុល្លារតិចម៉េចចាអត់តិចទេបងបងទាំងអស់គ្នាដែលអីវ៉ាន់ហ្នឹងពីមុនមកគឺអត់ដែលមាន promotion ទេគឺយើងលក់តម្លៃពេញតែម្ដងចាសឹងតែថាអត់មានអីវ៉ាន់ឲ្យភ្ញៀវទៀតណាចាប៉ុន្តែឥឡូវនេះគឺយើងដាក់ promotion ជូនទៅដល់បងបងទាំងអស់គ្នានៅក្នុងឱកាសអបអជាពិសេសគឺចុងឆ្នាំរបស់យើងចាផ្លេចផ្លេចចិត្តដាច់2025ហើយអញ្ចឹងតន់យើងកំពុងតែមាន promotion ពិសេសនេះបងបងអញ្ជើញមក PTC ក៏បានបង check មើលនៅលើ website របស់ PTC ក៏បានឬក៏បងធ្វើការកម្មង់ទិញនៅក្នុង website ក៏បាន app ក៏បានអឺ Facebook page ដែលយើងកំពុងតែ live នេះក៏បានដែរចាគឺក្រុមការងារគាត់ឆ្លើយតបបានលឿនខ្លាំងមែនតើជាពិសេសសេវាកម្ម delivery ក៏លឿនដូចគ្នាផងដែរចាអញ្ចឹងអូយនិយាយតែពី3ម៉ាត់សោះអស់ពេល1ម៉ោងបាត់អូយចង់ថាខ្ញុំមានអារម្មណ៍ថាខ្ញុំទៅនិយាយបាន2 3ខ្ញុំទៅនិយាយបាន5ម៉ាត់ឯនេះ សង្ថាកញ្ញាហ្នឹងនិយាយសុតឯហ្នឹង ចេះថាយ អត់អីទេព្រោះអីអត់សំលេង MC ខ្ជូតខ្ជូតចឹងណាអ្នក like អ្នកចូលមើល like គាត់ធុញទេ ថាទៅចេះអរគុណទៅដល់បងបង fan page ដូចគ្នាដែរដែលគាត់ចូល view របស់យើង view របស់យើងអត់ធ្លាក់ឯណាស្រីស្អាតចាដល់ពេលអញ្ចឹងអ្នក like នេះគឺថាកញ្ជ្រោលខ្លាំងមែនតើចាកុំទៅថាម៉ោង12ហ្នឹងត្រូវម៉ោងគេ break ហើយអ៊ីនធឺណិតយើងអត់សូវ smooth ទេកុំអីសុំមេ live បន្ត2ម៉ោងទៀតដាក់ promotion ឲ្យអស់តែម្ដង ចាបាត់តបបាយបណ្ដោយអូយលេងអត់អីទេ បើញ៉ាំបាយក៏បានដែរឲ្យតែថា view អ្នក view ច្រើនអញ្ចឹង ចា ឆ្អែត អឺ មានកម្លាំងចិត្តចា OK ចាអញ្ចឹងបងបងទាំងអស់គ្នាចាកុំភ្លេចណា PTC Computer របស់យើងមានរហូតដល់5សាខាសម្រាប់ឲ្យបងបងអញ្ជើញទៅសាខាទី1គឺនៅលើផ្លូវព្រះមុនីវង្សសាខាធំទូលាយមានចំណតឡានធំទូលាយងាយស្រួលសម្រាប់បងបងអញ្ជើញមកមើលក៏ដូចជាឡើងទៅពីមួយជាន់ទៅមួយជាន់គឺយើងមានការដាក់តាំងអីវ៉ាន់ថ្មីទាំងអស់តែម្ដងអញ្ចឹងបងបងងាយស្រួលនៅក្នុងការទិញឬក៏បងបងចង់អញ្ជើញមកសាខាសូយ៉ាក៏បានដែរដែលយើងកំពុងតែ live ផ្ទាល់នេះតែម្ដងចាចំណតឡានក៏ងាយស្រួលធំទូលាយសម្រាប់បងបងយើងមានដាក់តាំងអីវ៉ាន់ច្រើនប្រភេទគ្រប់ម៉ាកគ្រប់ប្រភេទទាំងអស់ចេញពី PTC របស់យើងឬក៏បងបងអញ្ជើញទៅសាខាផ្សារថ្មីក៏បានចាបងបងនៅខេត្តនៅខេត្តបាត់ដំបងនេះជាស្រុកកំណើតរបស់ពិធីករផ្ទាល់ចាក៏បានដែរ PTC Computer ចាឬក៏នៅសាខាសៀមរាបក៏បានដែរខៃនៅថានៅខេត្តអត់ហ៊ានបជាទិញពីភ្នំពេញទៅខ្លាចនៅក្នុងការ delivery ទៅមានបញ្ហាអីតិចតួចចឹងទៅបងទិញនៅខេត្តក៏បានដែរអីវ៉ាន់ថ្មីមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុនដូចគ្នាចាស្តង់ដារតែមួយចាអញ្ចឹងចង់បាន promotion ពិសេសអញ្ជើញមក PTC Computer ចាចង់បានអីវ៉ាន់ល្អអញ្ជើញមក PTC Computer ចង់បានអីវ៉ាន់ថ្មីបកកេះអញ្ជើញមក PTC Computer OK ចាអញ្ចឹងជាចុងក្រោយនេះគឺអរគុណខ្លាំងមែនតើបងបងសម្រាប់ការចូលរួមតាមដានការ live របស់យើងតាំងពីដើមរហូតដល់ចប់អញ្ចឹងបើសិនជាមានបញ្ហាបច្ចេកទេសឬក៏ពាក្យពេចន៍នៅក្នុងការនិយាយលេងនិយាយស្ដីទៅមានកំហុសខុសឆ្គងណាមួយក៏សូមអធិស្ឋានពីបងបងទាំងអស់គ្នាចាអញ្ចឹងកុំភ្លេចតាមដានការផុសរបស់ Page PTC Computer របស់យើងរៀងរាល់ថ្ងៃជាពិសេសចូលរួមនៅក្នុងការលេងនៅ giveaway ផ្សេងផ្សេងដែលមានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រងចាំបងប្អូនទាំងអស់គ្នាចាអញ្ចឹងជាចុងក្រោយគឺអរគុណខ្លាំងមែនតើបងបងចាយើងចាំជួបគ្នានៅកម្មវិធីក្រោយៗទៀត bye bye.